ông đánh thà thơ bon này ngày thì khai bay ngày thì mà phê bay nữa đánh thà ngày sau nữa bây giờ sốt môn mà prực nữa hay trong thà bạch chẹ rừng bon nữa ta đánh thà ngày mà phê bay khai bay pi pon mà phê mùi đánh thơ bon đánh thà lẹ cái nạ bon nữa đánh thà rụp rùm nhiệt nhôm tặng on này bò sạt nơi không vọt rồi còn nơi cả cào vọt đây thì nơi không Fresno đây thì không Fresno rồi còn nè cào bị Fresno có anh mà chui bán đấy bọn đấy hay cứ bọn chia trao ở cả vọt nơi vọt dương Rotana Mando vọt đình thang nơi Fresno ní hay vọt này miền này dụ bà hai chia một pay cho nắm á vọt này tăng pp pon một pay của mùi nàyปีปอนปรามเมาอะไรเวียมาเพย์มวยชนะมั้งให้เนี่ยต่างออกนี้ก็บ้านดังไอ้ทาววัดยังในเฟรชโนมีนวัดปีหรือวัดใบได้มีนวัดจ้าวัดทำไมยังนี้เกี่ยววัดทำไมก็สร้างกราวเกเต้ให้บ้านอะไรนั่งติดนี้ก็บ้านสเปียร์ปอให้ก็ดาวทอดจุ่มวิ่งให้ก็โยตุกเจียอนุสาวรีย์สายtừ trong YouTube ก็ได้หรือก็ Instagram ก็ได้หรือก็ Facebook ก็ได้đã cho tầng ó đó nè, hay bọn miền bột ca đánh thà bồn nó tích lắm bọn, chẳng cái brand po đó nhiệt nhôm tầng lái để bọn ô tầng ó kia để bàn khởi cả tô sana để cả sọc sai để làm clip để YouTube đi có xong chấm riệp đào thà ngày tì mà phải bấm bay khai bay dương đấy nè, vì chỉ ngày muối và đào tận mình đôi cứ cái miền cam bị thì muối thà bón bồn rùm nó cứ trên này thả bồn bằng score tam tầm điểm tầm lóp ở bọc mày chết đợt đào trộn nằm tham mày bờ bay này chết mày giờ nó cái tay tập bọc vỡ đâm bay bờ mồ cồn chờ nhiệt phơi từng ót đại miền chỉ vượt ruột nở phải chịu bòn nắng mà chụp chung cái này thôi bị thi bồn hay thả bồn bằng score ở từ cái sáu chun đào cầm nhiệt để slap từ hỏi nó đi chỉ tầm điểm tầm lóp á ná liềm đàoไปนี่ขมายยังแต่จะจูบจุ่มเนี่ยในขนมวัดอารามโปรดจิตดาวเดินบนโจชนามจังกีแต่มาจูบจุ่มเนี่ยหรือก็ปรบทัวพิธีบนให้ถ้าบนบังสโกนั่นเองก็ไอ้จังไงตีมาเพย์ไปนั่นคือขนมในถ้าบนบังสโกรูมคือถ้าบนรูมนั่นโดยในตามชกใส่จนบัดชกขมายยังคือถ้าบนภูมิบนภูมินี่คือการเพื่อบนยังเป็นโลทางครูซาคลักเมียนลัดตะเพียบทัวบนจูนโดนตาจูนไม้จังยังได้กี่ไรเลยก็ไรขณีเกี่ยขณีม้อโจน้องการพิธีบนรูมแต่นี่นะจังเตอบ้านเจี๊ยขณีจราม้อเธอรูมแต่มาดองก็มอยทัวตามขนมแต่เธอไอ้แต่เวียจราจอบการวัวจราเปย์จ้ะนะวัวได้จังมีเธอบนรูมนั่งแต่มาดองนั่งจังแจจังให้ได้ขนมบันแจแต่ทักในสมออกโลกต่างลายเหยียดยมออกขณีได้บ้านเคยหายถ้าวัดนี้คือจิตมัววัดรัตนะมันดลวัดรัตมันโดนนั่งหาถวัดไม่คลาวัดไม่คลาถวัดโต้rồiไอ้วัดนี้vì cả càoวัดmùi tiếtได้จังวัดมùi tiếtหาวัดทอมจังlàตามตำราขมายเยอะฮะถวัดโต้วัดทอมแต่ชั่วโมงตามเพลงการนู้นถวัดรัตนะมันดลนะนะวัดนะมันโดนนั่งเพลงเยอะเพลงนอเทชัยสนัดนะบอกให้การวัดบ่เยอะมีการสั่งสถาปนาในตีศาสนาพรหมเตียงพิเศษคือการไก่ชนในเตียววัดบ่เยอะนั่งมีสอบพรเพียบละอดำใบยังตะจัดเสถียรปดบริษัทได้กอดบานจำหน่ายตรอบทันเทียนต่อขลุ่นกอดแต่งตุยมันนั้นดำใบยังทัวร์ลิกเคยเจียสมบัติพอลเจียสลาโดยโยมยัดดอกสลับไฟเมื่อเคยแต่เตี้ยนั่งเมื่อเคยตามสายวิดีโอคือระบองข้างบกนุ๊กคือข้างตะบงวัดยังบานทัวร์ก่อสร้างนั่งรุ่ยรอห้อยในเจตนาได้เจตตึกจัดสามัคคีระบองเหยียดโยมตึกออกนี้ได้เมียนตึกจัดสลายวัดสลายปุตศาสนาบานสหการคณีสามกีคณีโจจะไปใจดำไปก่อสร้างในระบองมักสายนี้จะรู้ร้อยเจ็ดสถาปโดยมีสปอนเพียบก่อนละกัวจะตีจิรัตลายังสมเหตุโยมต่างคณีโลกต่างหลายต่างปูกรุ๊ปตึกตีต่างโจยมาโจรูมขนมกรรมพิธีบอลโจชน้ำไปในเจียดขมายระบายเยอะบทประเดิมเนี่ยทั้งไงตีดับบุ้ยดับปีให้เราโฮดแมนเทนเตอร์ทั้งไงโจชน้ำแมนเทนคือไงตีดับบุ้ยดับปรามดับปุ่มบุ้ยให้จังสมจูนมาโจรวมทั้งไงตีดับบุยดับปีนั่งวัดรัตนมันโดนปรบเถื่อดำใบเมียนกรรมพิธีเซนจิตศิลปะให้ข้อท
ថ្ងៃ28នេះក៏មានកម្មវិធីបុណ្យនឹងគេហៅថាបុណ្យបាំងស្គររួមដោយថ្មជាពីខាងដើមអញ្ចឹងសូមអស់លោកអ្នកទាំងឡាយដែលជាអ្នកស្រឡាញ់ពុទ្ធសាសនាជាអ្នកជឿបុណ្យជឿបាបនោះសូមចូលរួមក្នុងកម្មវិធីចំណែកបុណ្យដើម្បីផ្សាយបុណ្យផ្សាយខ្សែជូនដល់ក្រុមញាតិញោមទាំងអស់គ្នាដែលបានស្ដាប់ទៅហើយនោះសូមឲ្យទទួលផលបុណ្យរបស់កូនចៅទាំងអស់គ្នាបាននៅសេចក្តីសុខចម្រើននៅក្នុងភពនៃកន្លែងថ្មីហើយសូមជូនពរជូនជ័យឆ្នាំថ្មីសិរីសួស្តីបុណ្យសុខគ្រប់ប្រការចូលកើតមានដល់អស់លោកទាំងអស់គ្នាបានសុខសុវត្ថិភាពនិងសុខភាពល្អគ្រប់គ្រួសារនិងលឺឃ្លៀគ្នាទាំងអស់សូមអនុមោទនាហ៎នេះកន្លែងត្រូវការមកឃ្លីននេះថេកយេពីសនឥឡូវនេះខ្ញុំមកកន្លែងនេះដើមពោនេះប្រហែលជាង10ឆ្នាំជាង more than 10 year ដើមពោនេះដើមពោដែលរៀបនៅស្រុកខ្មែរវត្តយើងនៅស្រុកខ្មែរតែមានដើមពោមានកន្លែងថាមក worship you know ហើយនេះនៅចាត់ដីនេះចាត់ដីនេះក៏សិតអ្នកពួកយើងនិយាយទៅវាមិនបានកសាងច្រើនទេគ្រាន់តែមានចាត់ដីនៅនេះហើយដើមមានដើមពោពីដើមនិយាយទៅម្នាក់ខ្លះមានកន្លែងដូចថារៀនទេវតារៀនអីចឹងណាមកថ្វាយអង្គមឬក៏ធ្វើអាឡារទិញនៅក្នុងវត្តអារាមយើងនេះហើយណាមួយចង់និយាយចេះថាវត្តនេះទៅកសាងក្រោយមែនប៉ុន្តែឥឡូវចាប់ផ្ដើមយើងដែលកសាងលបងនេះចាប់ធ្វើប្រហែលហើយ3-4 ខែមុនហ្នឹងចាប់លបងធ្វើនេះលបងនេះចាប់ធ្វើហើយមិនទាន់យកនេះមកដាក់ទេនៅលើលបងនេះប្រហែលត្រូវការដាក់នេះរត់នេះរត់តំណាក់ដំបូល temple នៅ Fresno យើងហើយទៅមិនចាប់កសាងទេលបងហើយនឹងឈ្មោះដែលថាដាក់ហ្នឹងហើយបើញាតិញោមត្រូវការដែល donation អីមកជួយ you know we are welcome any donation សម្រាប់តែថាវត្តកសាងហ្នឹងណាហើយខ្ញុំគ្រាន់ថាជាប្រសក់ជើងវត្តមួយរូបដែលថាចូលចិត្តចង់បើកគេថាឲ្យវាធំទៅឲ្យទូលំទូលាយឲ្យថាមិនត្រឹមតែអ្នកនៅ Fresno ក្តីឬក៏អ្នកនៅ down south ឬក៏ up north អីណាទាំងអស់ហ្នឹងក៏អាចមកចូលរួមនៅក្នុងគេថាវត្តហ្នឹងដែរអូខេហើយបើថាមានសំណួរអីអាច contact ពីខ្ញុំនឹងដាក់capture ឬក៏ information នៅក្នុង contact របស់ខ្ញុំហ្នឹងខ្ញុំឈ្មោះ Sammy ហើយខ្ញុំបាននៅ Fresno បានយូរដែរតា20 ឆ្នាំណាឃើញថាកិច្ចការក្នុងសង្គមរបស់យើងនឹងយើងចង់ចេះជួយអូខេបើមានអីបន្តទៀតខ្ញុំនឹងចាប់ដាក់វីដេអូ YouTube contact អូខេអរគុណច្រើនអូខេជម្រាបលាអូខេនេះនៅក្នុងនេះទីធ្លាវត្តដូចបានឃើញវត្តនេះមិនធំប្រហែលទេប៉ុន្តែអាចប្រើញាតិញោមបានទៅប្រហែល probably ខ្ញុំថា probably 1000 people maybe កន្លែង parking នោះនៅខាងឆ្វេងដៃខ្ញុំហ្នឹងអាហ្នឹងជួលគេទេកន្លែង parking សម្រាប់តែថាចូលបុណ្យចូលឆ្នាំថ្ងៃទី11 12ហ្នឹងពីខែ4 2026ហ្នឹងហើយកន្លែង parking ហើយក៏អាចមានមហូបអីលក់ឬក៏របស់របរប្រើដូចថាមកស្រុកខ្មែរហ្នឹងយកមកលក់នៅក្នុងវត្តហ្នឹងដែរជុំវិញវត្តអូខេមកតាមខ្ញុំមើលថារៀបចំប៉ុន្តែរៀបចំមិនទាន់រួចទេចាប់ផ្ដើមរៀបហើយរៀបម្ដងតិចហើយនៅកន្លែងវត្តយើងនេះផ្កាម៉ោង10ស្រុកខ្មែរយើងផ្កាម៉ោង10ហើយរៀបចំថាបើយើងនិយាយទៅវាសប្បាយចិត្តបើថាមានវត្តរបស់ខ្មែរនៅក្នុង city Fresno យើងហើយនឹងរៀបចំនេះកន្លែងភ្នំខ្សាច់រៀបចំភ្នំខ្សាច់សម្រាប់ញាតិញោមដែលថាចង់មកដែលថាមកពូនភ្នំខ្សាច់ណារាល់ឆ្នាំនេះភ្នំខ្សាច់កន្លែងនេះរៀបចំភ្នំខ្សាច់មាន4ទិសNorth South East West ហ្នឹងរៀបចំហើយមកខាងមុខនេះសាលាឆាន់ដែលថាមុនសភាមុនហ្នឹងយើងនៅសាលាឆាន់ហើយមកខាងនេះគឺកន្លែងដែលថាអុជធូបអុជទៀនអីបន់ស្រន់អីនៅខាងក្រៅនេះកន្លែង Buddha ហើយដូចខ្ញុំប្រាប់ចឹងវត្តយើងវត្តតូចទេប៉ុន្តែត្រូវការជំនួយពីញាតិញោមបរិស័ទនៅក្រៅស្រុក California នេះក្តីក៏អាចមកជួយពួកយើងបានពួកយើងធ្វើ
បនរត់តែឆ្នាំហើយខ្ញុំក៏នៅក្នុងវត្តនេះខ្ញុំលេងឆាយ៉ាំដែរនៅក្នុងវត្តនេះដែលថាជូនទៅព្រះអង្គដែលថានៅក្នុងវត្តធ្វើបនធំអញ្ចឹងខ្ញុំមកលេងឆាយ៉ាំដែរហើយបងប្អូនមានសំណួរអីឬក៏នេះក៏អាចមកដែលថា contact ជាមួយខ្ញុំបានខ្ញុំនឹងដាក់ link subscription ហើយនឹង email អាច contact មកខ្ញុំអូខេអញ្ចឹងខ្ញុំអរគុណច្រើនបាទសូមជម្រាបលាទាំងអស់គ្នាហើយនឹងជួបគ្នាចូលឆ្នាំអូខេបាយបាយ